មេដ no ឹកនា Take ំឥណ so ្ឌ no like ាន so ិងជួរភិបាក្សាជាមួយលោក Tramm ក្នុងសហរដ្ឋអាមេរិកនៅថ្ងៃច័ន្ទស្អែកគណៈកម្មាធិការជាតិយុបចមការបោះឆ្នោតនៅកម្ពុជានៅថ្ងៃអាទិត្យនេះបានប្រកាសលទ្ធផលនៃការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ជាផ្លូវការហើយប្រទេសកូរ៉េខាងត្បូងបានប្រកបខូបលើកទី67នៃការចាប់ផ្ដើមសង្គ្រាមកូរ៉េអ្នកសរសេរប្លុកវៀតណាមបានមានសេចក្តីបារាំងត្រូវបានដកសេចក្តីវៀតណាមនិងត្រូវបាននិរទេសខ្លួនទៅកាន់ប្រទេសបារាំង នៅកណ្ដូការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានបົດសំភាសន៍ភាកទី2បញ្ចាស់ប្ររបស់ VOA អំពីក្រ័យហោះសាឡបងអ្នកបណ្ការជនហោះតាម YouTube នៅខេតព្រៃវែងចង់ឲ្យមានការគ្រប់គ្រងសេចក្តីរាយការណ៍អំពីមន្ត្រីអាមេរិកខកចិត្តចំពោះការរៀបរៀងសកម្មជនវៀតណាមមិនឲ្យចូលរួមក្នុងជំនួបមួយនយោបាយបែងចែកក្រុងតូចមួយនៅក្នុងរដ្ឋ Wisconsin ប្រទេសជប៉ុនជម្រាញ់ពួកមេដឹកនាំពិភពលោកឲ្យព្រមមានប្រតិជនអំពីការវិទីដែនសមុទ្រលោកនេនាងនិងមាត់ស្ដាប់បတ်សម្ភារនឹងស ек រេតារីការទាំងនេះក្រោយព័រមៀនអន្តរជាតិតែផ្សាយផ្ទាល់ដោយលោកភីសុភីដានិងកញ្ញាស្រីអ្នកកណាចាសសូមអញ្ជើញលោកសុភីដាជីមុនបាទអរគុណបិជ្ជដាមេដឹកនាំឥណ្ឌាលោកណារេនដ្រាមូឌីបានធ្វើដំណើរមកដល់សាររណអាមេរិកដើម្បីជួបពិភាក្សាជាលើកដំបូងបង្អអស់ជាមួយនឹងប្រធាននាយត្បៃសាររណអាមេរិកលោកដូណាល់ត្រាំនៅថ្ងៃច័ន្ទស្អែក ក្នុងកົບអំណងដើម្បីកសាងទំនាក់ទំនងដែលកំពុងតែមានការរីកចម្រើនទៅមុខនិងដោះស្រាយបញ្ហាមន្ស៊ីសង្វាក់គ្នាតែក្តិននិងបញ្ហាប្រែប្រួលអាកាសធាតុទំនាក់ទំនងរាវិរងប្រទេសលទ្ធិប្រជាធិបតេយ្យធំជាងគេទី2នៅលើពិភពលោកនេះមានភារកប្រសារឡើងនៅក្រៅរដ្ឋបាលរបស់លោកអតីតកប្រធាននៃតំដីបារ៉ាក់អូបាម៉ាស្របពេលដែលប្រទេសឥណ្ឌាស្វែងរកាវិទ្យុបរទេសនិងទំនាក់ទំនងពាណិជ្ជកម្មប្រសារជាងមុនជាមួយនឹងប្រចាំប្រទេស ចំណងមោកលោកនាយករដ្ឋមន្ត្រីឥណ្ឌាបានសន្យាថានឹងធ្វើការឲ្យបានជិតស្និទ្ធជាមួយនឹងរដ្ឋបាលរបស់លោក트럼 ਪ ប៉ុន្តែឧបសគ្គនានានិងការដ LANG ជាជាមិនខានពាក់ព័ន្ធនឹងបញ្ហាមួយចំនួនដូចជាពាណិជ្ជកម្មនិងទឹកដីការធ្វើដំណើរសម្រាប់ពលរដ្ឋឥណ្ឌាណាដែលចង់ធ្វើការនៅក្នុងសហរដ្ឋអាមេរិកជាដើមចំណែកលោក트럼 ਪ វិញបានចោតប្រកាសប្រតិឥណ្ឌាថាបានស្វាស្វែងទាញយកផលប្រយោជន៍ពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសដីពីអកាសធានពេលដែលលោកបានប្រកាសថាលោកនឹងដឹក ដកយកសហរដ្ឋអាមេរិកចេញពីកិច្ចព្រមព្រៀងនេះនៅក្នុងខែមិថុនានេះប៉ុន្តែការចោទប្រកាន់នេះត្រូវបានរដ្ឋាភិបាលឥណ្ឌាបដិសេធយ៉ាងដាច់អហង្ការគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅកម្ពុជានៅថ្ងៃអាទិត្យនេះបានប្រកាសលទ្ធផលនៃការបោះឆ្នោតជ្រើសក្រុមប្រឹក្សាគុំសង្កាត់ជាផ្លូវការដែលបានបញ្ជាក់ឲ្យឃើញថា គណបកប្រឆាំងនៅក្នុងប្រទេសកម្ពុជាមានការកើនឡើងខ្លាំងគួរឲ្យកត់សម្គាល់ពលរដ្ឋជាង7លាននាក់បានចេញទៅបោះឆ្នោតការ២ថ្ងៃទី4ខែមិថុនាកន្លងទៅនេះដែលជាការសាកល្បងពីក្តៅនយោបាយនៅក្នុងប្រទេសកម្ពុជា តាមកំពង់មានភាពតានតឹងរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងក្រុមគណៈបកប្រឆាំងដែលចង់បញ្ចប់ការគ្រប់គ្រងរយៈពេលជាង3ទសវត្សរ៍របស់លោកហ៊ុនសែនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រឆោមនឹងការបោះឆ្នោតជាតិនៅឆ្នាំក្រោយហើយលោកបានបដិញ្ញាថានឹងមានសង្គ្រាមស៊ីវិលប្រសិនបើលោកធ្លាក់ពីតំណែងលទ្ធផលផ្លូវការជិញផ្សាយដោយគណៈកម្មាធិការជាតិៀបចំការបោះឆ្នោតនៅថ្ងៃអាទិត្យនេះបានបង្ហាញថា គណៈបកគ្រប់គ្រងប្រទេសបានឈ្នះ1156ខុំសង្កាត់នៅក្នុងចំណោមខុំសង្កាត់សរុបដែលមានចំនួន1646ប៉ុន្តែគណៈបកប្រឆាំងបានឈ្នះខុំសង្កាត់ចំនួន489ដែលបានការឡើងជាង10ដងធៀបនឹងចំនួនដែលពួកគេបានឈ្នះត្រឹម40ខុំសង្កាត់កាលពី5ឆ្នាំមុនគណៈបកទី3បានឈ្នះចំនួន1ខុំសង្កាត់ សំលេងឆ្នោតប្រជាប្រិយមានការប្រកាសប្រកឹតគ្នាជាងគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនឈ្នះបានប្រមាណ51%គណៈបេដាយគណៈបកសង្គ្រោះជាតិឈ្នះជិត44%លោកគឹមសុខាមិនទទួលគណៈបកសង្គ្រោះជាតិបានសារតតចំពោះការកើនឡើងនេះហើយបានប្រាប់ក្រុមអ្នកកំត្រល់របស់លោកថាគណៈប្រជាប្រឆាំងរបស់លោកនឹងឈ្នះនៅឆ្នាំក្រោយលោកគឹមសុខាបានថ្លែងថា យើងបានឈានទៅមុខដល់ចំណុចនេះប៉ុន្តែយើងទៅបន្តឈានទៅមុខទៀតដើម្បីសេចក្តីសុខសុភមង្គលនឹងដំណើរការទៅមុខលោកបានបញ្ថាំថានឹងមានសង្គ្រាមស៊ីវិលនោះទេចំណែកឯគណៈបកការណំណាយរបស់លោកហ៊ុនសែនបានថ្លែងថាពួកគេនៅតែមានជំនឿជឿជាក់ដដែលលោកសុខអៃសាណណែនាំពីគណៈបកប្រជាជនបានប្រាប់ក្រមអ្នកសារព័ត៌មាន AFP ថា តាមរយៈលទ្ធផលនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់នេះលោករំពឹងថាគណៈបករបស់លោកនឹងឈ្នះ71អាសនៈក្នុងចំណោមអាសនៈទាំង123នៅក្នុងសភាជាតិនៅក្នុងការបោះឆ្នោតជាតិដែរនឹងធ្វើឡើងនៅឆ្នាំក្រោយនេះនៅថ្ងៃអាទិត្យនេះប្រទេសកូរ៉េខាងត្បូងបរពธ์ខូបនៃការចាប់ផ្ដើមសង្គ្រាមកូរ៉េ ដែលអូបានឡាយពីឆ្នាំ1950ដល់ឆ្នាំ1953ដល់អំពីវនីយឲ្យប្រទេសកូរ៉េខាងជើងបញ្ឈប់ការអភិវឌ្ឍកម្មវិធីមីស៊ីលនុយក្លេអ៊ែររបស់ខ្លួននាយករដ្ឋមន្ត្រីកូរ៉េខាងត្បូងលោកលីណាក់យ៉ុនបានថ្លែងប្រកអតីតយុទ្ធជនសង្គ្រាមកូរ៉េនិងមន្ត្រីរដ្ឋាភិបាលនៅឯពិធីប្រកបគូបនេះនៅក្នុងរដ្ឋធានីសេអ៊ូលថាប្រទេសកូរ៉េខាងជើងនៅតែបន្តសកម្មភាពយោធាបង្កហេតុដដាលដោយជិការបាញ់គ្រាប់ផ្លោងមីស៊ីលជាដើម គົບលើកទី67នៃសង្គ្រាមកូរ៉េនេះត្រូវបានធ្វើឡើងចំពេលដែលមានការប្រួយបារម្ភអពីកាដែរប្រទេសកូរ៉េខាងជើងបានធ្វើការសាររបងអាវុធនុយក្លេអែរលើកទី6របស់ខ្លួននឹងការបាញ់គ្រាប់ផ្លោងមីស៊ីលចម្ងាយគ្រាប់បន្ថែមទៀតដោយប្រជាឆាំងនិងសេចក្តីសម្រាប់របស់ក្រមព្រឹក្សាសន្តិសុខអង្ការសហប្រជាជាតិលោកលីណៃយ៉នបាននិយាយថាប្រទេសកូរ៉េខាងជើងគួរតែបញ្ឈប់ការអភិវឌ្ឍគ្រាប់មីស៊ីលនិងនុយក្លេអែររបស់ខ្លួននឹងដើរលើផ្លូវដែលមិនមានអាវុធនុយក្លេអែរនៅក្នុងឧបទ្វីបកូរ៉េ សង្គ្រាមកូរ៉េបានចាប់ផ្ដើមនៅថ្ងៃទី25ខែមិថុនាឆ្នាំ1950នៅពេលដែលទាហានកូរ៉េខាងជើងបានធ្វើការវាយប្រហារដល់ភ្នាក់បាលមួយឆ្លងកាត់ខ្សែស្របទី38ជុំវិញទឹកដីកូរ៉េខាងត្បូងកងកម្លាំងអង្គការសហប្រជាជាតិដែលដឹកនាំដោយសហរដ្ឋអាមេរិកបានប្រយុទ្ធជាមួយនឹងកូរ៉េខាងជើងដែលគ្រប់គ្រងដោយចិននិងសូវៀតនៅក្នុងសង្គ្រាមកូរ៉េ ដែលបញ្ចប់ដោយការផ្អាកការវាយប្រយុទ្ធគ្នានៅថ្ងៃទី27ខែកក្កដាឆ្នាំ1953មេសសេប្លុកប្រជាជាតិរបស់វៀតណាមមួយរូបដែលមានសេចក្តីបារាំងផងដែរនោះបានមកដល់ទីក្រុងប៉ារីសហើយនៅថ្ងៃអាទិត្យនេះបន្ទាប់ពីលោកត្រូវបានដកសេចក្តីកំណត់របស់លោក អាយក្រមអាញាធននៅក្នុងប្រទេសអိုက်កបៈនឹងត្រូវបានកេនីរទេសខ្លួនចេញពីប្រទេសលោក Pham Minh Hoang អតីតសាស្រាចារកដុតវិជាត្រូវបានដាក់ឲ្យឡើងយន្តហោះឆ្លឡប់ទៅកាន់ប្រទេសបារាំងនៅល្ងាចថ្ងៃសៅរ៍ប៉ុន្មានសប្តាហ៍បន្ទាប់ពីលោកត្រូវបានកេដកសញ្ជាតិវៀតណាមដែលនេះគឺជាវិធានការដកកម្រមួយដែលបានបង្កឲ្យមានការខឹងសម្បារពីសំណាក់ក្រមអ្នករីកូនទៅលើរដ្ឋាភិបាលកូមូនីសនេះលោក Hoang បានប្រាប់សារព័ត៌មាន AFP តាមទូរស័ព្ទនៅពេលដែលលោកបានទៅដល់ទីក្រុង រ <named> ដ្ឋាភិបាលលោកពិតជាសោកស្អាតខ្លាំងណាស់លោកបានព្យាយាមអស់ពីសមត្ថភាពទៅហើយប៉ុន្តែលោកបានចាញ់ការប្រយុទ្ធនេះនៅថ្ងៃនេះប៉ុន្តែលោកថាលោកនឹងបន្តប្រយុទ្ធប្រឆាំងដើម្បីលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសវៀតណាម។អញ្ញាធម៌នៅក្នុងប្រទេសប៉ាគីស្ថានបានឲ្យដឹងថារថយន្តដឹកសាំងមួយគ្រឿងបានក្រឡាប់ផ្ទុះឆេះចਿੰងជាដាប់ភ្លើងសន្ធោសន្ធើនៅថ្ងៃអាទិត្យនេះបានសម្លាប់មនុស្សយ៉ាងតិច123នាក់។ ជនរងគ្រោះទាំង123នាក់នោះបានរត់សំដៅរថយន្តដឹកសាំងនេះដើម្បីដកដងយកសាំងពេលដែលរថយន្តនោះក្រឡាប់បន្ទាប់មកបានផ្ទុះឡើងអាជ្ញាធរបានបន្ថែមថាមានមនុស្សប្រហែល80នាក់បានរងរបួសនៅក្នុងការផ្ទុះនេះជាបន្តបន្តទៅទៀតនេះ VOA នឹងផ្សាយជូនបົດសម្ភាសន៍ពីទី២បច្ចុប្បន្នរបស់ VOA អំពីក្រ ாய் ហោះសាឡាបងអ្នកបង្កើតយន្តហោះតាម YouTube នៅខេត프라이វេងចង់ឲ្យមានការគ្រប់គ្រងស ек រេការអំពីមន្ត្រីអាមេរិកខកចិត្តចំពោះការរៀបរៀងសកម្មជនវៀតណាមមិនអោយចូលរួមក្នុងជំនួបមួយនយោបាយបែងចែកក្រុងតូចមួយនៅក្នុងរដ្ឋស្ខិនសិនឲ្យនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយយើងខ្ញុំមានស ек រេការអំពីប្រទេសជប៉ុន ជំរុញឲ្យពួកមេដឹកនាំពិភពលោកព្រមមានប្រតិជនអំពីការវិទីដែនសមុទ្រលោកលានិនកំពុងស្រាប់ការផ្សាយបន្តຕໍ່របស់ VOA ពីរដ្ឋធានី Washington តាំងពីនៅកូមាលោកប៉ានឡុងតែងស៊ូប៊ុនចង់ឆ្នៃបង្កើតយន្តហោះដោយខ្លួនឯងក្រោយពេលលោកបានប្រទេសគ្រឿងយន្តហោះដំបូងដែលធ្លាក់នៅស្រុកកំណារបស់លោកក្នុងខេតស្វ័យរៀង 730ឆ្នាំក្រោយមកនឹងអស់ថវិកាជាង10,000ដុល្លារផងនោះលោកប៉ានឡុងដែរ០ថ្ងៃជាជាងមេកានិចរថយន្តមួយរូបនៅខេត្តព្រៃវែងបានច្នៃបង្កើតយន្តហោះមួយឥតប្រកបមែនមួយផ្នែកដែលមានចំនួនពីវីដេអូណែនាំបច្ចេកទេសដំឡើងយន្តហោះដែលលោកបានរកឃើញនៅក្នុងបណ្ដាញ YouTube ក្ន <http on> <pilgrimage> ុងវ័យ30ឆ្នាំអ្នកផលិតយន្តហោះមិនមានជំនាញរូបនេះថានទាំងបានសាកល្បងហោះហាយយន្តហោះបង្ការដោយខ្លួនឯងនេះទៀតផងបើទោះបីជាអញ្ញាធមខេតព្រៃវែងមិនបានរៀបរៀងលោកពីការសាកល្បងដ៏អាចមានគ្រោះថ្នាក់នេះក្ដីក៏លោកប៉ានឡុងយល់ថាអញ្ញាធមមិនបានលើកទឹកចិត្តគ្រប់គ្រាន់ខាងបច្ចេកទេសដល់គំនិតឆ្នៃប្រឌិតនៅជនបទលោកសឹងសភានៃ VOE បានសម្ភាសលោកប៉ានឡុងតាមទូរសាពដើម្បីស្វែងយល់អំពីលទ្ធផលនៃការសាកល្បងហោះហាយនឹងគម្រោងបន្តទៀត សូមលោកលេនៀងស្ដាប់បទសម្ភារភាកទី2នេះដែលជាភិកបញ្ចប់ដោយតទៅ។លោកបានលើកអំពីការហោះហើរសាក់លបងឲ្យខ្ញុំជឿថាប្រិមម VOA មានសំណួរដោយនឹងខ្ញុំណែនថាតាពេលហ្នឹងផលិតផលយ៉ាងម៉េចដែរ?អឺខ្ញុំបានហោះហើរសាក់លបងហ្នឹងគឺខែ3ទី8 2017កាលដែលដំបូងខ្ញុំបានរត់សាក់វានៅលើដីហ្នឹងទៅមកតមកនោះរយៈថាច្រើនណាស់ដែរគេនោះខ្ញុំបានហាត់សមនឹងយន្តហោះនឹង ត្រង់ដងខ្ញុំគិតថាអាចនឹងបើកបោវាបានខ្ញុំក៏បានសាកល្បងមើលដែរនោះខ្ញុំរត់ហើយយន្តហោះមកខ្ញុំបានហើផតពីដីប៉ុន្តែទាបទេពេលនោះខ្ញុំមានអារម្មណ៍ស្បាយចិត្តមែនទែនដល់ថ្នាក់ខ្ញុំដូចធ្វើចិត្តធូរបាយมันបានពីពេលនោះពេលហ្នឹងខ្ញុំបានយន្តហោះរបស់ខ្ញុំខ្ញុំយកមកຕົកវិញដល់ពេលថ្ងៃក្រោយខ្ញុំបានសាកវាម្ដងទៀតដល់ពេលសាកវាម្ដងទៀតក៏វាហើផតពីដីហ្នឹងដូចគ្នាដល់ពេលនោះខ្ញុំបានយកវាទៅຕົកវិញដល់ក្រោយមកទៀតខ្ញុំគិតថាខ្ញុំចង់ទៅរៀនបើកបោយន្តហ ជាមតិរបស់ខ្ញុំនោះបានជំរុញមកក្រោយថាມັນបាច់ទៅរៀនទេឲ្យសាកតែម្ដងទៅព្រោះនិយាយឲ្យខ្លាបទេមើលទៅពួកយើងអាចធ្វើវាបានក៏យើងអាចបើកវាបានដែរអញ្ចឹងមានន័យថាការសាក់លំងនោះជោគជ័យដែរមិនអញ្ចឹងសម្រាប់លោកលំងខ្ញុំគិតខ្ញុំគិតថាជោគជ័យលំងការដៃហោះជាពីបអញ្ចឹងបាទបាទហោះហោះបានកំពស់ប្រហែលម៉ែតដែរបាទដើមលំងហោះបានតែជា2ម៉ែត2ដីថាមកផុតកងពីដីបាទ ចុះលោកសាក់លបងហោះហាហ្នឹងនៅនៅទីណាដែរដូចតើអត់មានធ្វើយន្តហោះហមបាទនៅចិត្តនៅចិត្តផ្ទះហ្នឹងបងនៅចិត្តផ្ទះរបស់ខ្ញុំនឹងដែរហ្នឹងបាទបាទហើយដោយសារចិត្តផ្ទះហ្នឹងខ្ញុំចង់សួរវិញថាតើពេលដែលលោកហោះមកជោគជ័យភាររិយារបស់លោកអ្នកភូមិលោកគាត់មានប្រតិកម្មយ៉ាងណាទៅនឹងមកគេមនុស្សស្មានថាវាអាចឈានដល់កម្រិតហ្នឹងមានន័យថាមនុស្សគ្រប់ត្រយជ្រៅដល់ថ្នាក់មានមើលដល់រពព័ន្ធនេះតែដល់ថ្ងៃសម្រាប់ចុងក្រោយគឺមានបញ្ហាបង ថ្ងៃជុងក្រៅគឺចងជាការសាក់លបងលើកលើកក្រៅក្រៅទៀតណាចងឲ្យខ្ពស់បាទចងឲ្យខ្ពស់នៅក្នុងភូមិនៅក្នុងមូលដ្ឋានរបស់អាញាធរគាត់អត់មានសំដែងការបារម្ភអីចំពោះការសាក់លបងរបស់លោកឯងបាទដោយសារតាកតើតឹងសុខភាពដែលអាចសុខភាពផ្ទាល់ខ្លួនរបស់លោកក៏ដូចជាសាក់គុំហ្នឹងបាទដូចជាមានឆ្លាស់ដែរអ្នកឆ្លាស់វាបានប្រាប់ខ្ញុំថាมันអាចបន្ថយជីវិតជាងហ្នឹងដែរហើយខ្ញុំនឹងទៅតោងខាងអកាសចរដើម្បីសុំឆាប់យោគទីគេ ឥ <se> ឡូវខ្ញុំទៅថាខ្ញុ kind of <sealler> ំមិនដ <sealler> ែលស្គាល់អ្នកណាខ្ញុំមិនដឹងសុំដោយល្បិតណាអញ្ចឹងខ្ញុំមានតែសាក់លបងដោយបទថយចុះអញ្ញាធើឃុំមេឃុំក៏ដូចជាអញ្ញាតខែតបានបានតេតើមកលោកដែលអត់ដើម្បីព្រះរៀងឬមួយលើកទឹកចិត្តបាទដំបងហ្នឹងគេប្រំពាត់ប្រងឲ្យខ្ញុំនោះសាក់ដល់លើខ្នោះជាលេខមួយតែម្ដងព្រៃនោះបានមានខាងគេជួយស្នើឲ្យទៅខាងខេតហ្នឹងបတ်ផ្លូវចំនួនកន្លះម៉ោង បងតាយក្រោយមកវាប្រាកដវិញថាមិនអាចបាត់បានទេព្រោះខ្នោជាតិគេចរាចរចោឡានម៉ូតូច្រើនចឹងវាអាចស្ទះស្ទះដល់គេដល់ចឹងស្អាតវិញឲ្យខ្ញុំទៅរត់នៅផ្លូវដីផ្លូវស្អាតវិញបាទអញ្ចឹងអញ្ចឹងអាញាធ្វើខេតគាត់មិនរៀបរៀងអីទេមិនចឹងហ៎បើតាមប្រសារបស់លោកការរៀបរៀងនេះគឺជួយលំសក្កិតហ្នឹងឲ្យស្អាតលម្អតែម្ដងបាទ អឺមានអ្នកកសាចជាច្រើនសួរអំពីវីដេអូនៃការហោះសាក់លបងរបស់លោកហ្នឹងប៉ុន្តែលោកថាលោកបានលុកចោលលោកអាចបញ្យលប្រិមត្តតិចតែថាមូលហេតុគឺបានលោកបានសម្រាប់ចិត្តលុកចោលទេនោះដោយសារយន្តហោះហ្នឹងហោះมันបានជោគជ័យខ្ញុំមានកာមាសសូបើខ្ញុំគិតថាបើមានអ្នកលើងទឹកចិត្តខ្ញុំខ្ញុំអាចកាត់ជៀបប្រមាសហ្នឹងបានក៏ប៉ុន្តែវាមានខ្លះ មានអ្នកលើកទឹកចិត្តនិងអត់មានអ្នកលើកទឹកចិត្តពេលនោះខ្ញុំមានគិតថាខ្លួនឯងអមាស់ណាស់ដែលបកកើតរឿងមកឲ្យខ្ញុំនិយាយប្រាថេថានឹងអាចធ្វើបានបាយទៅជាបដាជ័យវិញពេលនោះខ្ញុំតូចចិត្តមែនតើព្រោះមានមនុស្សមួយចំនួនជាធ្លាប់និយាយចោលពីមុខផងនិងគេលួចនិយាយក្រោយខ្នងផងបាទអញ្ចឹងចង់ចំណុចនេះបាទខ្ញុំចង់សួរលោកថាតាំងពីក្រោយលោកបានហោះសាក់លបងដែលមានព័ត៌មានឃើញផ្សាយ ចរ no ាល់ដែរមានទាំងខាងព័ត៌មាន BBC ពិភពលោកមកខ្សែផងបាទតែខ្ញុំបានតទៅព័ត៌មាននេះលោកឃើញមានខាងអាជ្ញាធរខាងរដ្ឋាភិបាលឬខាងផ្នែកណាស់ដោយថាតែកតងមកលោកដើម្បីជួយលើកទឹកចិត្តលោកដែរអត់បាទបាទដូចជាអត់មានសោះតែម្ដងហ្នឹងគាត់មានបាទលោកចង់សំណូមពរឲ្យខាងរដ្ឋាភិបាលនិងអាជ្ញាធរមានការលើកទឹកចិត្តអីទៀតដល់ការកំណត់ឆ្នៃប្រដិទ្ធនៅតំបន់ជន់បាត់នៅប្រទេសកម្ពុជាបាទ បាទខ្ញុ <muching <muching ំមានការสนับสนุนហ្វឺហ្នឹងគឺច្រើនលើសច្រើនដងសន្តិភពលំមានចុះយ៉ាងប្រមាណគឺខ្ញុំสนับสนุนហ្វឺរបស់ក៏ប៉ុន្តែដូចជាគ្មានខាងណាគេមកអើហ្វឺឬក៏យកចិត្តទុកដាក់គឺអត់មានបងហើយពេលហ្នឹងក៏ខ្ញុំមានអារម្មណ៍មួយថាតូចចិត្តខ្លួនឯងដែរចំពោះលោកខ្លួនលោកផ្ទាល់ការសម្រេចបានសាងសង់រហូតដល់ហោះហើរនេះបាទគឺសុបិនផ្ទាល់ខ្លួនមួយដែលបានខ្លាចជាការពិតមែនដែរទេបាទអឺខ្ញុំគិតថាខ្ញុំអត់ទាន់បានខ្លាចជាការពិតនៅ ច cho... uh, pues ុះក្រុមយន្តហោះ1ដែលអាចហោះហើរបាននឹងមានសវត្ថិភាពនឹងមានគុណភាពគ្រប់ប្រួនអាចក្រាក្រៅនៅក្នុងប្រទេសកម្ពុជាបានបាទបាទចំណុចបន្ទាប់ក្រោយពីលោកបានសាក់លបងនេះហើយបាទតើលោកធ្វើអ្វីទៀតបាទយន្តហោះទី1របស់ខ្ញុំនេះខ្ញុំទទួលថាវាដំបូងខ្ញុំគិតថាវាបរាជ័យក៏ប៉ុន្តែក្រោយមកខ្ញុំគិតថាវាជោគជ័យខ្ញុំគិតថាវាជាបទពិសោធន៍សម្រាប់ការធ្វើយន្តហោះរបស់ខ្ញុំកម្រងមកខ្ញុំនេះគឺផលិតយន្តហោះបន្តទៀតគឺយន្តហោះជាប្រភេទថ្មី លក្ខណៈហ្នឹងគឺបាន40%ហ่าបងកផលិតថ្មីរបស់ខ្ញុំហ្នឹងបាទហើយយន្តហោះនេះខុសពីយន្តហោះមុនយ៉ាងម៉េចបាទអឺគឺខ្ញុំបដូកិច្ចការគីទេដោយសារយន្តហោះរបស់ខ្ញុំមិនមែនធ្វើហើយមិនអាចហោះរួចទេខ្ញុំជឿជាក់ថាវាហោះរួចបើប៉ុន្តែក៏តាដែលខ្ញុំបរាជ័យគឺដោយសារគ្មានប្រលៀនហោះហើរបាទអញ្ចឹងលោកសង្គមថាគម្រោងថ្មីនេះលោកនឹងបានជោគជ័យជាងមុនទេបាទខ្ញុំជឿថាជោគជ័យជាងមុនដោយសារការធ្វើរបស់ខ្ញុំនោះដូចជាអោះ អត់ចងល់ដោយសារខ្ញុំបានសិក្សាវាជាច្រើនលឿនច្រើនណាស់ពេលដែលខ្ញុំធ្វើយន្តហោះនេះហើយដល់ពេលខ្ញុំមករកកន្លែងហោះហាសាលបងមិនបានមកគិតថា desktop កាលធ្វើនឹងគឺអត់បានគិតថាពេលធ្វើយន្តហោះហើយទៅទៅហោះនៅកន្លែងណែពេលដែលខ្ញុំធ្វើយន្តហោះនឹងបរាជ័យដោយសារហោះទៅធ្លាក់រកកន្លែងហោះមិនបានពេលនោះខ្ញុំបានដេកជិតមើលថាបើសិនជាធ្វើយន្តហោះ ខុសវិញទឹកឡើងទៅវិញគឺវាចំណេញម្ល៉េះរកកឡាញ់ពលានម្ល៉េះប៉ុន្តែគេគឺអាចចង់យកទៅហោះនៅពេលណាក៏បានដែរបាទបាទហើយលោកគម្រោងធ្វើការហោះហើរនៅទីណាដែរបាទហើយពេលណាបាទខ្ញុំមានគម្រោងយកទៅហោះហើរនៅតលីវៃកូខេតស្វាយរៀងមកហើយប្រហែលជាខែ9បាទលោកប៉ែនឡុងមានអវ័យជាចុងក្រោយទេបាទដល់ប្រិមមត VOA ខ្ញុំជាកូនខ្មែរមួយរូបដែលមានកំណត់ចង់បង្កើតវិជាជានៅស្រុកខ្មែរឲ្យឿនលឿនដូចស្រុកគេដែរកុំឲ្យដូចថា ជាយើងរងឲ្យដូចជាខ្វះខាតខាងវិจัยវិជាគឺប៉ុនពាកខាងបរទេសទាំងអស់បាទខ្ញុំចង់ឲ្យកូនខ្មែរទាំងនោះនឹងឲ្យមានជំនနစ် crets ឆ្នៃខៃខៃដើម្បីធ្វើឲ្យមានអង្គការទៅយើងមានសัมពរៈរបស់របរទំនើបទំនើបប្រើដោយខ្លួនឯងមិនបាច់ចាំទិញពីគេបាទបាទខ្ញុំសូមអរគុណលោកប៉ែនលងបាទដែលបានផ្ដល់ប័ណ្ណសម្ភារជាមួយ VOA ទីស្រុកកំបុងត្បែកខេត្តព្រៃវែងនៅពេលនេះបាទនឹងសូមជម្រាបលាបាទ លោកនិន្និងទើបបានស្ដាប់បទសម្ភាសន៍ភ í ទី2ដែលជាភ í បច្ចុប្បន្នរវាងលោកសឹងសុផាតនៃ VOE ជាមួយលោកប៉ែនឡុងជាជាងមេកានិចរថយន្តនៅខេត្តព្រៃវែងដែលបានច្នៃបង្កើតចំណោះដោយខ្លួនឯងពីវីដេអូ YouTube អំពីលទ្ធផលនៃការសាកល្បងហោះហើរនិងកម្រោងបន្តទៀតបើសិនជាលោកណានៀងចង់ស្ដាប់បទសម្ភាសន៍នេះទាំងស្រុងឡើងវិញលោកណានៀងអាចស្ដាប់បានដោយចូលទៅកាន់គេហទំព័រ VOA ដែលមានអាសយដ្ឋានផ្លូវការ dotvoanews.com រឿងការទូតចន់គពោះម្ម៎បានបញ្ចេញការខកចិត្តរបស់លោកស្រីប្រមាណថ្ងៃបន្ទាប់ពីសកម្មជនសិទ្ធិមនុស្សមួយចំនួននៅក្នុងប្រទេសវៀតណាមនិយាយថាពួកគេ ត្រូវបានរាយរຽງមិនអើចូលរួមក្នុងជំនួបជាមួយនឹងលោកស្រីស្របពេលដែលលោកស្រីដឹកនាំក្រុមប្រតិភូទៅចូលរួមក្នុងវេទិកាសន្ទនាទ្វេភាគីស្ដីពីសិទ្ធិមនុស្សនៅប្រទេសវៀតណាមលោកចុងងៀននៃ VOA ផ្សាយជាភាសាវៀតណាមរាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ហើយអ្នកស្រី Lee Moriwan ជូនសេចក្តីប្រែសំរួលដោយតទៅ កាលពីថ្ងៃអង្គារទី6ខែមិថុនាកន្លងទៅនេះលោកស្រីវិជ័យាបេណេតឧបការីស្តីទីនៃរដ្ឋមន្ត្រីការបរទេសអាមេរិកទទួលបន្ទុកផ្នែកលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងការងារបានបញ្ជាក់ពីការបង្ខំសារមួយចំនួនរបស់ក្រមរីកុនរដ្ឋាភិបាលវៀតណាមដោយនិយាយថាអញ្ញាធរបានរៀបរៀងបុគ្គលមួយចំនួនមិនឲ្យជួបជាមួយលោកស្រី។នៅក្នុងបទសម្ភាសន៍ផ្តាច់មុខជាមួយនឹង VOE ផ្សាយជាភាសាវៀតណាមមន្ត្រីអាមេរិករូបនេះបាននិយាយថា And I urge the Vietnamese government, as the United States has done and will continue to do, to allow all individuals to exercise their rights, freedom of expression, without fear of retribution. ខ្ញុំប <Keyboard> <ra attention to variety :ady> like ាន <Dow> ជ <Nu> ំរុញរដ្ឋាភិបាលវៀតណាមឲ្យអនុញ្ញាតឲ្យបុគ្គលគ្រប់រូបអនុវត្តសិទ្ធិភាពក្នុងការបញ្ចេញមតិរបស់ពួកគេដែលมันមានការភ័យខ្លាចពីការបដិសេធទោសដោយដែលសហរដ្ឋអាមេរិកកំពុងបន្តធ្វើហើយយើងក៏បានអំពាវនាវឲ្យរដ្ឋាភិបាលលុបចោលបម្រាមនិងការដាក់កំហិតនានាលើក្រមសកម្មជននេះមិនមែនជាលើកដំបូងទេដែលក្រមអ្នករិះគន់រដ្ឋាភិបាលកុម្មុយនីសមួយនេះត្រូវបានគេរៀបរៀងមិនឲ្យជួបជាមួយនឹងមន្ត្រីអាមេរិក អតីតប្រធានាធិបតីលោកបារ៉ាកូប៉ាម៉ាក៏បានជួបប្រទះនឹងបញ្ហាដូចនេះផងដែរកាលពីឆ្នាំមុនអំឡុងពេលទស្សនកិច្ចរបស់លោកទៅកាន់ប្រទេសវៀតណាមទីដែលលោកត្រូវបានស្វាគមន៍ដោយពលរដ្ឋវៀតណាមរាប់ពាន់នាក់លោកស្រីបេណេតបានបានបញ្ថាំថាលោកស្រីបានលើកឡើងពីករណីជាលក្ខណៈគួរឲ្យប្រយោជន៍បារម្ភចំពោះបុគ្គលជាង10នាក់នៅក្នុងវេទិកាសន្តិន្យឆ្នាំនេះ នៅតែมันមានភាពច្បាស់លាស់នៅឡើយទេថាតើភៀកគីសហរដ្ឋអាមេរិកបានលើកឡើងពីករណីលោកហួងដុកបិងដែលត្រូវបានចាប់ខ្លួនកាលពីខែឧសភាពីបទរំលោភបំពានលើសិទ្ធិប្រជាធិបតេយ្យដែលប៉ះពាល់ដល់ផលប្រយោជន៍របស់ប្រទេសនោះឬទេបន្ទាប់ពីការពាក់ព័ន្ធរបស់លោកនៅក្នុងបាតកម្មស្ដីពីបញ្ហាបរិស្ថានមួយប្រជាងនឹងរងចាក់ដែកខេបតៃវ៉ាន់ដែលបានបំពេញតំរន់ឆ្នេយសមុទ្រនៅភៀកកណ្ដាលប្រទេសវៀតណាមលោកស្រីបេណេតបាននិយាយថា សហរដ្ឋ pues អាម pues េរិកមានការប្រួយបារម្ភអំពីករណីនេះ រដ្ឋាភិបាលវៀតណាមបានបដិសេធម្តងហើយម្តងទៀតក្នុងការចោតប្រកាសរបស់ក្រមសកម្មជនសិទ្ធិមនុស្សដែលថារដ្ឋាភិបាលបានបំបត្តិ្មត់ក្រុមអ្នករីគុនខ្លួនខណៈដែលអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បានរីគុនរដ្ឋាភិបាលក្រុងហាណូយពីការចាប់ខ្លួនបុគ្គលមួយចំនួននៅក្នុងឆ្នាំ2016រដ្ឋាភិបាលក្រុងហាណូយនេះបានអះអាងថាខ្លួនបដិសេធទោសដាក់ពន្ធនាគារតែអ្នកល្មើសច្បាប់ប៉ុណ្ណោះ នៅពេលសួរថាតើរដ្ឋបាលលោក Trump នឹងដោះស្រាយបញ្ហាចំនួនជាប្រធានបទពិភាក្សាចម្បងជំនួសបញ្ហាសកម្មជនសិទ្ធិមនុស្សដែលជាប់តក្កតងនឹងរដ្ឋាភិបាលក្រុង Hanoi <Sanly> ដោយដល់ក្រមសកម្មជនបានចោទប្រកាន់ឬយ៉ាងណាមន្ត្រីការទូតលោកស្រី Banet បានលើកឡើងពីសេចក្តីថ្លែងការណ៍រួមដែលត្រូវបានចុះផ្សាយបន្ទាប់ពីកិច្ចប្រជុំមួយកាលពីចុងខែឧសភារវាងលោកប្រធានាធិបតី Donald Trump និងលោកនាយករដ្ឋមន្ត្រីវៀតណាម Nguyen Son Pho លោកស្រីបាននិយាយថានៅក្នុងសក្ត័យថ្ langchain នេះមេរង្នំទាំងពីរទទួលស្គាល់ពីសារៈសំខាន់នៃការការពីសិទ្ធិមនុស្សនិងទំនាក់ទំនងរវាងសិទ្ធិមនុស្សសន្តិសុខនិងការអភិវឌ្ឍប្រកបដោយចីរភាពនៅក្នុងប្រទេសទាំងពីរបញ្ហាសិទ្ធិមនុស្សដែលលោកស្រី Bennet បានទទួលស្គាល់ថាភាគីទាំងពីរនៅតែមានការខ្វែងគំនិតគ្នាមានសារៈសំខាន់សម្រាប់ទំនាក់ទំនងទ្វេភាគីដើម្បីសម្រេចបានសក្តានុពលពេញលេញមួយ លោកប៊ូអេងខ្វាង ಮಂತ್ರಿ ការទូតដឹកនាំក្រមប្រតិភូវៀតណាមនៅក្នុងវេទិកាសន្តិភាពមិនអាចតកតងសុំការអธิบายបាននោះទេលោកនាយករដ្ឋមន្ត្រីហ្វុកជាមេដឹកនាំដំបងពីប្រទេសនៅតំបន់អាស៊ីអាគ្នេយ៍ដែលបានធ្វើទស្សនកិច្ចទៅកាន់សេត abytes មានក្រមរដ្ឋបាលលោកប្រធានាធិបតីត្រាំលោក Karl Thayer អ្នកជំនាញផ្នែកប្រទេសវៀតណាមក្នុងសាស្ត្រាចារ្យជីវនិវត្តតែនៅបង្រៀននៅសាកលវិទ្យាល័យ University of New South Wales ប្រទេសអូស្ត្រាលីបានប្រាប់ BOA ផ្សាយជាភាសាវៀតណាមថាការងារពីមុនពីមុនដល់ប្រទេសទាំងពីរបានធ្វើកន្លងមកគឺសម្រាប់បានជាកិច្ចព្រមព្រៀងផ្សេងផ្សេងដែលមានតឹកប្រាក់ប្រមាណ28ទៅ15,000លានដុល្លារលោកបាននិយាយថាការនេះច្បាស់ណាស់បានបង្កើតបរិញ្ញាបត្រល្អមួយ ហើយលោកប្រធានឥទ្ធិពលថ្មបានឆ្លើយតបយ៉ាងវិជ្ជមានលឹះពីនេះអតិរិជនពាណិជ្ជកម្មក្នុងតាក់ប្រាក់ចំនួន30ពាន់លៀនដុល្លាររបស់វៀតណាមដែលជាមូលហេតុចម្បងមួយបង្កឲ្យមានភាពប្រកម្មរកស្ោះនៅក្នុងដំណែងតំណងទ្វេភាគីត្រូវបានគេដោះស្រាយនៅចំពោះមុខវៀតណាមមានភាពបត់បែនហើយបានផ្ដល់កំណត់យុបល់ពីរបៀបដែលចំនួនពីអាមេរិកអាចពង្រឹងការលក់ទៅកាន់ប្រទេសវៀតណាម បញ្ញត្តិកម្មនៅត្រាយជាបញ្ហាអធិភាពជំនាញដំណើរទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីហុកបានបោកចំហឲ្យមានការពិភាក្សាលំអិតបន្ទាមទៀតពីសំណាក់ក្រមអ្នកជំនាញផ្នែកពាណិជ្ជកម្ម លោកស្រី Bennet បានបដិសេធការริគុនមួយចំនួនពីសํานាក់ក្រមអ្នកริគុនរដ្ឋាភិបាលវៀតណាមដែលថារដ្ឋបាលលោកប្រធានាធិបតី Trump ចាត់ទុកបញ្ហាពាណិជ្ជកម្មសំខាន់ជាងបញ្ហាសិទ្ធិមនុស្សក្នុងបរិបទតំណែងរវាងប្រទេសទាំងពីរដោយលោកស្រីបានលើកឡើងពីសេចក្តីថ្លែងការណ៍រួមមួយដែលត្រូវបានចុះផ្សាយបន្ទាប់ពីកិច្ចប្រជុំទ្វេភាគីរវាងលោកនាយករដ្ឋមន្ត្រីហ្វុកនិងលោកប្រធានាធិបតី Trump នៅសេតវិមានកាលពីចុងខែឧសភាលោកស្រីបានបន្តថា លោកស្រីមានការខកចិត្តចំពោះការរៀបរៀងសកម្មជនវៀតណាមដែលត្រូវបានអញ្ជើញមកជួបជាមួយលោកស្រីហើយលោកស្រីបានជំរុញឲ្យរដ្ឋាភិបាលក្រុងហាណូយលុបចោលបម្រាមលើសកម្មជនទាំងនោះពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំលីម៉ូរីវ៉ាន់ VOA លោក Dick Becker មានសុតិធិនិយមអំពីក្រុង Lancaster ដែលជាក្រុងកំណើតរបស់លោកនៅក្នុងសង្កាត់ Grand County <coughs> នៃរដ្ឋ Wisconsin ក្នុងប្រទេសទាំងមូលនៅពេលដែលលោកប្រធានាធិបតី Donald Trump ចាត់ចែងកិច្ចការនយោបាយតាមវិធីរបស់លោកនៅរដ្ឋធានី Washington លោក Greg Flucker ដឹកកាលអំពីរឿងនេះហើយលោកចេងពូចិនប្រែសម្រួលសេចក្តីរបាយការណ៍នេះជូនដូចតទៅលោកបានថ្លែងពីប្រធានាធិបតី Donald Trump ថា ព <Sess> ូកេតៃបតលកាសឲ្យលោកប្រធានាធិបតីលោកបេកឃើនិយាយថាអ្នកបោះឆ្នោតភៀចច្រាននៅក្នុងទីក្រុងឡាន់ខាសទើនេះបានគ្រប់ត្រូលលោកត្រាំខាងគណៈបកសាធិណរតនៅក្នុងការបោះឆ្នោតកាលពីខែវិច្ឆិកាឆ្នាំទៅពីព្រោះតែពួកគេចង់បានការផ្លាស់ប្តូរលោកនិយាយទៀតថាមនុស្សជាច្រានដែលកាលពីពេលមុនបានស្វាស្វែងចង់បានការផ្លាស់ប្តូរដោយការបោះឆ្នោតឲ្យប្រធានាធិបតីបារ៉ាអូបាម៉ាមានការខော့ចិត្តនៅក្នុងអវ័យដែលលោកអូបាម៉ាបានធ្វើ លោកន <Adams> ិយាយបន្តទៀតថាមនុស្សដែលខ្ញុំបាននិយាយជាមួយមិនចូវចិត្តពីអ្វីដែលបានកើតមានឡើងទេមនុស្សឆ្អែតនឹងនយោបាយហើយពួកគេចង់បានការផ្លាស់ប្ដូរនេះនៅពេលសួរអំពីបទធានាទៅប្តីត្រាំលោកបៃកើបានឆ្លើយថាខ្ញុំសង្ឃឹមថាមនុស្សគ្រប់ត្រួតពិរោះប្រសិនបើលោកធ្វើកិច្ចការបានល្អអ្នកទាំងអស់គ្នានឹងមានជីវភាពល្អប្រសើរលោកបៃកើបាននិយាយទៀតថា គម្រើសរបស់អ្នកបោះឆ្នោតมันត្រូវបានជំរុញឡើងដោយការពិបាកចិត្តនៅក្នុងសហគមន៍របស់ពួកគេពីព្រោះតែអ្វីៗកំពុងដំណើរការល្អនៅក្នុងសង្កាត់ Grand County នេះនៅពេលដែលលោកបានមើលតាមបង្អួចដ៏ធំរបស់ក្រុមហ៊ុនលោកសម្លៀកបំពាក់និងស្បែកជើងដែលនៅទីនោះលោកបានធ្វើការជាអ្នកលក់លោក Baker មើលឃើញសាឡាក្តីដ៏ធំមួយធ្វើពីឥដ្ឋពណ៌ក្រហមដែលបានស្ថិតនៅលើទីលានដ៏សំខាន់មួយនៅក្នុងទីក្រុង Lancaster នៅលោក ploney នៅលោកបានឃើញមនុស្សដើរនៅទីនោះហើយប្រហែលចំណាយពេលវិលិះនិងប្រាក់នៅក្នុងហាងរបស់លោកនៅហាងលក់គ្រឿងអលង្ការអស់សតស្ថានហាងលក់របស់របរអនុសាវរីយនិងភោជនីយដ្ឋានមនុស្សជាច្រើននៅក្នុងសហគមន៍ដាច់ស្រយាលតូចៗចូលចិត្តបើកបដរដ្ឋយន្តរយៈពេលមួយម៉ោងឬច្រើនជាងនេះទៅកាន់ទីក្រុងថុំថុំដើម្បីទិញម្ហូបក៏ប៉ុន្តែលោកបៃកឺបាននិយាយទៀតថាទីក្រុង Lancaster ដែលមានមនុស្ស3868នាក់ បានធ្វើមានការផ្លាស់ប្ដូរដែលបានតាក់ទាញមនុស្សមកពីឆ្ងាយឆ្ងាយដូចជាក្រុង Madison ដែលជារដ្ឋនីយរបស់រដ្ឋ Wisconsin ដើម្បីទិញអ្វីដែល ਲੋ កហៅថាទំនិញប្រកបដោយគុណភាពកម្ពូលនៅហាង Walkers និងហាងលក់ដូរផ្សេងៗទៀតដែលធ្វើឲ្យមានការចាប់អារម្មណ៍ការទិញចំណេញក្នុងទីក្រុងដតូចមួយដែលជួនកាលគេមិនបានឃើញមាននៅក្នុងហាងក្នុងទីក្រុងធំធំជាងលោកបើកកែបាននិយាយទៀតថាអស់លោកអ្នក มันអាចទៅទួលបានសេវាកម្មអ្នកគុណភាពបម្រើអតិថិជនដោយអស់លោកអ្នកបានទទួលនៅទីនេះទេការទទួលបានផលចំណេញរបស់ក្រុង Lancaster <muchas> បានធ្វើឲ្យប៉ះពាល់ទីក្រុងតូចៗនៅក្នុងตำบลដែលនៅសល់ហាងតូចៗមួយចំនួនតូចតែប៉ុណ្ណោះ លោកបៃក៍បានមានប្រសាទទីថាអ្វីដែលបានជួយធ្វើឲ្យមានវិបលទ្ធភាពយ៉ាងខ្លាំងដល់សង្កាត់ Grenth គឺការអភិវឌ្ឍខាងសេដ្ឋកិច្ចដែលទទួលបានការលើកទឹកចិត្តពីដំបងដោយមួយនីតិសហព័ននឹងរដ្ឋដែលបានតេកទៀងរងចាក់ផលិតកម្មនិងធ្វើចំណៃអាហារតូចតូចមកកាន់ទីនេះដែលបានបង្កើតការងាររອບរយឲ្យនឹងបន្ថែមមូលដ្ឋានអតិជនក៏ប៉ុន្តែលោកបាននិយាយទៀតថាសង្កាត់ Grenth បានជួបប្រទេសការខ្វែងគំនិតខាងនយោបាយដូចគ្នាដែលគេបានឃើញនៅទូទាំងប្រទេសដែរហើយលោកនិយាយទៀតថាមានការរិះគន់យ៉ាងខ្លាំងដល់ប្រធានទេពតៃត្រាំ លោកបាននិយាយថាមនុស្សមិនអាចអត់ឱនឲ្យបានដល់ការបញ្ចេញមតិរបស់មនុស្សផ្សេងទៀតមនុស្សខ្លះដែលបច្ចុប្បន្នរបស់ខ្លួនបានចាំងចំណាល់កំពុងធ្វើអ្វីៗដែលពួកគេអាចធ្វើដើម្បីនិយាយអាក្រក់ពីប្រតិនីតិប្បញ្ញត្តិមនុស្សផ្សេងទៀតដែលយាងបានជួបនៅក្នុងទីក្រុង Lancaster បានបញ្ជាក់ថាការពណ៌នារបស់លោក Baker ពីការបែកបាក់ខាងនយោបាយ អ្នកខ្លះការពីលោកត្រាំថាជាពាណិជ្ជករដែលនិយាយត្រង់ត្រង់ហើយអ្នកខ្លះទៀតបានថ្កោលទោសលោកចម្ពោះវោហាសាសច្រឡោះបោះនឹងរបៀបវេរៈដែលអាចធ្វើឲ្យអន្តរាយសេវាកម្មសង្គមដែលផ្ដល់ផលប្រយោជន៍ដល់ប្រពរក្នុងមូលដ្ឋានដែលមិនបានទទួលលោកបេកឃើនិយាយថាលោកក៏មានបញ្ហាជាមួយការនិយាយកោអត់កោតរបស់ពិធីនាយតបដីត្រាំដែរប៉ុន្តែលោកផ្ដោតលើភ ীপ វិជ្ជមានលោកបេកឃើនិយាយទៀតថាខ្ញុំយកសອບជាមួយអវ័យដែលលោកនិយាយ ខ្ញុំចង់ឃើញក្រុមហ៊ុនពាណិជ្ជកម្មវិលត្រឡប់មកកានប្រទេសនេះវិញកាលនេះក៏រាប់បញ្ចូលទាំងគោលនយោបាយធម្មពលដែលជាប្រធានបតដ៏មានសារៈសំខាន់មួយនៅក្នុងតំបន់ដាច់សយ៉ាលដែលនៅទីនោះកសិដ្ឋានត្រូវការប្រេងអន្តរជាតិនិងនីទុលសែនចម្រាញ់ចេញពីអូស្មានធម្មជាតិដើម្បីធ្វើជីឲ្យមនុស្សគ្រប់គ្នាត្រូវការបើកបដផ្លូវឆ្ងាយសម្រាប់សេវាកម្មសំខាន់សំខាន់លោកបៃកឺនយាយពីលោកប្រធានាធិបតីត្រាំថា លោកចាងទាញយកធម្មពលរបស់អាមេរិកមកប្រោសប្រាសថែមទៀតខ្ញុំជឿចិត្តគំរងនេះពីព្រោះខ្ញុំមិនចាំងឲ្យប្រាក់របស់យើងទៅប្រទេសដទៃទៀតទេហេតុអ្វីយើងត្រូវទិញប្រេងមកពីប្រទេសអ៊ីរ៉ង់ឬប្រទេសវេនេស៊ុយអេឡានៅពេលដែលយើងមានប្រេងរបស់ខ្លួនឯងនោះក៏ប៉ុន្តែលោកបែកកឺដូចជាមនុស្សភាគច្រើននៅក្នុងតំបន់នេះដែរនិយាយថា លោកមន្តជោចិត្តនិយាយពីរឿងនយោបាយច្រានពេកជាមួយអ្នកចិត្តខាងនឹងមិត្តភក្តិទេពិភពលោកចង់បញ្ឈ ih ការឆ្លោះប្រកាយគ្នាហើយនោះនៅក្នុងសហគមន៍ប្រកបដោយភាពចុះសំរងគ្នាពីរដ្ឋធានីវ៉ាសិនតនខ្ញុំជិមពូជីន VOE លោកណានៀនគីទីមេត្រៃ ក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះក្រោយព័រមៀនលេខទី2 VOE មានសិទ្ធិដឹករីកាអំពីប្រទេសជប៉ុនជំរុញឲ្យពួកមានទទួលពីពិភពលោកព័រមៀនប្រទេសចិនអំពីការវិទីដែនសមុទ្រ បន្តទៀតនេះលោកភីសុភីតានិងកញ្ញាស្រីឥក្ខណានឹងមកជួនដើមរឿងបរិវិនសំខាន់សំខាន់ជាលើកទី2ប្រធានទេពត្បិតចិនស៊ីជីនពីងនឹងចូលរួមការប្រពខ20ឆ្នាំនៃការទទួលបានឯករាជ្យរបស់ទីក្រុងហុងកុងពីចក្រភពអង់គ្លេសជប៉ុនចង់ធ្វើកិច្ចពិភាក្សាជាមួយអង់គ្លេសអំពីការធ្វើពាណិជ្ជកម្មសេរីស្របពេលដែលអង់គ្លេសកំពុងរៀបចំចាក់ចែងពីសហភាពអឺរ៉ុប មនុស្សយ៉ាងតិច15អ្នកស្លាប់និងជាង100អ្នកបាត់ខ្លួននៅក្នុងការបាក់ដីនៅប្រទេសចិនក្រុមសកម្មប្រយុទ្ធបានវាយប្រហារទៅលើស្ថានការប៉ូលីសខេត1នៅនៅក្នុងប្រទេសឥណ្ឌូនេស៊ីលោកដាប់តតទៅទៀតនេះលោកភីសុភាដានិងកញ្ញាស្រីលក្ខណានឹងជូនព័ត៌មានទាំងស្រុងចាសសូមអញ្ជើញលោកសុភាដាបាទអរគុណពេជ្រចនា ប្រធានអ្នកតំណាងចិនលោកស៊ីជីនពីងនឹងធ្វើទស្សនកិច្ចនៅក្នុងទីក្រុងហុងកុងនៅសប្តាហ៍នេះដើម្បីប្រពខខួប20ឆ្នាំនៃការត ту លបានឯករាជ្យរបស់ទីក្រុងហុងកុងពីចក្រភពអង់គ្លេសនេះបតាមការរាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយនៅក្នុងប្រទេសចិននៅថ្ងៃអាទិត្យនេះ។ដំណើរទស្សនកិច្ចនេះនឹងคล้ายជាដំណើរទស្សនកិច្ចលើដំបងបងអរបស់លោកស៊ីជីនពីងទៅកាន់ទីក្រុងហុងកុងចាប់តាំងពីលោកបានคล้ายជាប្រធានអ្នកតំណាងកាលពីឆ្នាំ2013មក។ លោកស៊ីឈិនពីងដែលធ្វើតស្សនកិច្ចនៅក្នុងទីក្រុងហុងកុងចាប់ពីថ្ងៃប្រហស្រហូតដល់ថ្ងៃអាទិត្យសប្តាហ៍នេះដើម្បីចូលរួមនៅក្នុងពិធីប្រອບខូបនៃការប្រគល់កោះហុងកុងមកឲ្យប្រទេសចិនដោយចក្រភពអង់គ្លេសកាលពីថ្ងៃទី1ខែកក្កដាឆ្នាំ1997មេដឹកនាំចិននោះនេះក៏នឹងចូលរួមនៅក្នុងការសំពោធរដ្ឋបាលទី5នៃតំបន់រដ្ឋបាលពិសេសហុងកុងដែលជារដ្ឋាភិបាលពាក់កណ្ដាលស្វ័យយ័តនៃទីក្រុងហុងកុង លោកស្រី Carrie Lam ដែលត្រូវបានជ្រើសរើសឲ្យបិជាចុងខែមិថុនាកន្លងទៅនេះឲ្យធ្វើជាមេរដ្ឋនំថ្មីនៃទីក្រុងហុងកុងនិងស្បុតជួកានដំណែងໃນខែទី1ខែកក្កដាខាងមុខនេះដំណើរទស្សនកិច្ចរបស់លោកស៊ូជីនពីងលើកនេះធ្វើឡើងចំពេលដែលរដ្ឋាភិបាលក្រុងពេកាំងត្រូវបានគេចោទប្រកាន់ថាបានគៀបសង្កត់សេរីភាពនៅក្នុងទីក្រុងហុងកុងតែរឿងនេះបានឈានទៅដល់ការកកកាត់ឡើនៅចលនាអេក្រិចថ្មីមួយដែលអំពាវនាវឲ្យទីក្រុងហុងកុងបំផៃខ្លួនចេញពីចិនដីគូ VIOHEY ជប៉ុនចង់ធ្វើកិច្ចពិភាក្សាក្រៅផ្លូវការមួយទៅលើការធ្វើពាណិជ្ជកម្មសេរីជាមួយនឹងអង់គ្លេសខណៈពេលដែលខ្លួនក៏កំពុងតែធ្វើការដើម្បីចොះហត្ថលេខាទៅលើកិច្ចព្រមព្រៀងជាមួយនឹងសហភាពអឺរ៉ុបនេះបើយោងតាមសេចក្តីរាយការណ៍ព័ត៌មានមួយនៅថ្ងៃអាទិត្យនេះវិធានការរបស់រដ្ឋាភិបាលក្រុងតូក្យូនេះគឺដើម្បីធ្វើឲ្យការចាក់ចែងរបស់អង់គ្លេសពីសហភាពអឺរ៉ុប វិញអធិពល টেক ទួចបំផុតទៅលើក្រមហ៊ុននានារបស់ជប៉ុនគណៈបេតអង់គ្លេសកំពុងធ្វើការចរចាពីការចាក់ចេញរបស់ខ្លួនពីសហភាពអឺរ៉ុបនេះបើយងតាមកសិដ្ឋពាណិជ្ជកម្មនីខេដែលបានរាយការណ៍លោកនាយករដ្ឋមន្ត្រីស៊ីនโซអាបេបានថ្លែងថាលោកចង់ឈានដល់ការ prompering ពាណិជ្ជកម្មសេរីជាមួយនឹងសហភាពអឺរ៉ុបនៅខែក្រោយនេះក្រុមហ៊ុនជប៉ុនជាង1000ក្រុមហ៊ុនធ្វើប្រតិបត្តិការនៅក្នុងចក្រភពអង់គ្លេសដែលបានផ្តល់ការងារដល់មនុស្ស1.4ម៉ឺននាក់នៅក្នុងប្រទេស គណៈពេទ្យការពិនិយោគផ្ទាល់របស់ជប៉ុននៅក្នុងចក្រភពអង់គ្លេសបានកើនដល់96,000លានដុល្លារ។អញ្ញាធូនចិនបានបញ្ជាក់ថាសាក់សក់ចំនួនយ៉ាងតិច15អ្នកត្រូវបានរកឃើញ។ ហើយមនុស្សជាង100នាក់ផ្សេងទៀតនៅតែបាត់ខ្លួនកាលពីថ្ងៃសៅរ៍ម្សិលមិញបន្ទាប់ពីការបាក់ដីដ៏ធំមួយបានសង្កត់កោបពីលើភូមិស៊ីនម៉ូនៅតាមតំបន់ភ្នំក្នុងខេត្តស៊ីឈួនប្រទេសចិនរដ្ឋភិបាលខេត្តស៊ីឈួនបានបញ្ជាក់នៅក្នុងសេចក្តីប្រកាសរបស់ខ្លួនថាអញ្ញាធិការកម្ពុងធ្វើប្រតិបត្តិការសង្គ្រោះបន្ទាន់ចំពោះគ្រោះមហន្តរាយនេះបន្ទាប់ពីផ្ទះសំバイルប្រជាពលរដ្ឋជាង60ខ្នងត្រូវបានលុបកោបដោយកំណោដីដែលបាក់ធ្លាក់មនុស្សជាង3000នាក់ដែលមាន តាំងពីប៉ូលីសទាហាននិងជនស៊ីវិលកំពុងចូលរួមនៅក្នុងកិច្ចប្រឹងប្រែងជួយសង្គ្រោះនេះនឹងបានធ្វើការបន្តរហូតដើម្បីស្វែងរកអ្នកនៅរស់រានមានជីវិតពីការបាក់ដីនេះលោកវ៉ាងយ៉ងប៉ូមន្ត្រីទទួលបន្ទុកកិច្ចការជួយសង្គ្រោះបាននិយាយថានេះជាការបាក់ដីដែលធំបំផុតនៅក្នុងតំបន់នេះចាប់តាំងពីមានគ្រោះពីមានគ្រោះរំជួយដីក្នុងស្រុកវិនឈួនខេត្តស៊ីឈួនមកគ្រោះរំជួយដីស្រុកវិនឈួននេះគឺជាគ្រោះមហន្តរាយដែលបានសម្លាប់មនុស្ស87000នាក់នៅក្នុងឆ្នាំ2008 អាញាទុននិយាយថាការបាក់ដីនេះបណ្ដាលមកពីការធ្លាក់ភ្លៀងដល់ខ្លាំងនិងទឹកភ្លៀងហូរនាំកំណោដីភក់ក្នុងដុំថ្មធ្លាក់មករាំងគតុបទន្លេមួយប្រវែង2គីឡូម៉ែត្រនិងផ្លូវមួយខ្សែប្រវែង1600ម៉ែត្រការបាក់ដីគឺជាគ្រោះថ្នាក់ដែលកើតឡើងជារឿយៗនៅតាមដំបន់ជន់លិចនៅតាមដំបន់ភ្នំក្នុងប្រទេសជិនជាពិសេសបន្ទាប់ពីមានភ្លៀងធ្លាក់ខ្លាំងមក និងសកស្័យថាជាក្រមសកម្មប្រយុទ្ធ២រូបបានធ្វើការវិប្រហារទៅលើស្នាក់ការប៉ូលីសខេត1នៅ phía ខាងលិចប្រទេសឥណ្ឌូនេស៊ីនៅថ្ងៃអាទិត្យនេះដោយបានធ្វើឲ្យមន្ត្រី១រូបនិងអ្នកវិប្រហារ១រូបបាត់បង់ជីវិតនៅក្នុងអំឡុងពេលថ្ងៃបន្ទដ៏សំខាន់របស់ក្រមអ្នកកានសាសនាអ៊ីស្លាមនេះបើយងតាមមន្ត្រី១រូបដែលបានថ្លែងឲ្យដឹង បរត្យៀងពីរអ្នកនេះបានប្រើកម្មបទដើម្បីវីប្រហារនៅស្នងការប៉ូលីសនៅក្នុងក្រុងស៊ូម៉ាត្រាខាងជើងតែស្ថិតនៅក្នុងខេត្តមេដាន់ហើយបានចាក់សម្ឡាប់មន្ត្រីមួយរូបនេះបងយងតាមលោកសេតយូវ៉ាស៊ីតូអ្នកនំពីកប៉ូលីសជាតិលោកបានបញ្ថែមថាជាការឆ្លើយតបក្រមប៉ូលីសបានបញ្ញអ្នកវីប្រហារទាំងពីររូបនេះហើយបានសម្ឡាប់អ្នកវីប្រហារម្នាក់និងបានធ្វើឲ្យម្នាក់ទៀតរងរបួសធ្ងន់ ប <mí> ្រទេសទុគីលោករ៉ៃជីបតាយិបអឺដឺហ្គាននៅថ្ងៃអាទិត្យនេះបានចរចាទៅក្នុងការអំពាវនាវឲ្យប្រទេសទុគីបិទមូលដ្ឋានយោធាមួយកន្លែងនៅក្នុងប្រទេសកាតានឹងបាននិយាយថាបញ្ជីនៃដំណើរការនានាដែលចិញ្ចដោយប្រទេសអារ៉ាប់ចំនួន4គឺជាការធ្វើអន្តរាគមន៍ខុសច្បាប់ប្រឆាំងនឹងអធិបតេយ្យភាពប្រទេសកាតានៅក្នុងសេចក្តីប្រកាសគ្រប់គ្រងខ្លាំងៗរបស់លោកចំពោះប្រទេសកាតាលោកអឺដឺហ្គានបាននិយាយថា កអំពាវនាវឲ្យមានការដកកងកម្លាំងទូគីចេញពីប្រទេសកាតាគឺជាសកម្មភាពមិនគួរឲ្យគោរពប្រទេសអារ៉ាប់បិតសាអូឌីតអេមរ៉េតអារ៉ាប់រួមអេស៊ីបនិងបារ៉ែនបានដាក់ពាក្យហេកាលើប្រទេសកាតាកាលពីថ្ងៃទី5ខែមិថុនាកន្លងទៅនេះនិងបានចេញក្នុងការเตรียมទីចំនួន13ចំណុចដែលក្នុងនោះមានដូចជាការបិទស្ថានីទូតទូទៅអាលសាซរ៉ាការរារាំងទំនាក់ទំនងជាមួយនឹងប្រទេសអ៊ីរ៉ង់ការបិទមូលដ្ឋានទ័ពទូគីនិងការបងថ្លៃសំណងផ្សេងៗជាដើម រដ្ឋភិបាលកាតាបានដឹងថាខ្លួនបានពិនិត្យមើលអំពីបញ្ជីនៃការទាមទារទាំងនេះប៉ុន្តែបានបញ្ជាក់ថាបញ្ជីនេះมันមានភាពសំខាន់សំខាន់នោះទេ។ក្រុមអាញាធននៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតបានថ្លែងដឹងថាពួកគេបានរៀបរៀងផែនការដាក់ក្របបែកនៅព្រះវិហារអ៊ីស្លាមមួយកន្លែងនៅក្នុងទីក្រុងមេកានៅក្នុងអំឡុងពេលប្រមាណម៉ោងចុងក្រោយមុនចប់បុណ្យមាត់ រ៉ាម៉ាដុនរបស់សាសនាអ៊ីស្លាមបរិភោគម្នាក់ដែលត្រូវបានចាត់ប្រកាសថាបានរៀបចំផែនការធ្វើការវិប្រហាទៅលើកន្លែងដកសការៈបំផុតរបស់ក្រមអ្នកកានសាសនាអ៊ីស្លាមនោះបានបំភទក្របបាយសម្រាប់ខ្លួននៅទីក្រុងមេកាក្នុងអំឡុងពេលកំពុងធ្វើការបាញ់ប្រហារជាមួយប៉ូលីសនេះបើយងតាមក្រមមន្ត្រីក្រសួងមហាផ្ទៃប្រទេសអារ៉ាប៊ីសាអូឌីតតែបានថ្លែងការពីថ្ងៃសៅរ៍ មនុស្ស5នាក់រួមបញ្ចូលទាំងស្ត្រីម្នាក់ផងដែរត្រូវបានចាប់ខ្លួននៅក្នុងការបង្ក្រាបរបស់ប៉ូលីសនៅក្នុងទីក្រុងមេកាហើយនឹងនៅក្នុងទីក្រុងជេដាដែលជាទីក្រុងកំពង់ផែជាប់នឹងសមុទ្រក្រហមនេះបើយោងតាមការឲ្យដឹងរបស់ប៉ូលីសមនុស្សទាំង5នាក់ដែលត្រូវបានចាប់ខ្លួនទាំងនោះត្រូវបានគេជឿថាជាផ្នែកនៃក្រមសកម្មប្រយុទ្ធតែមួយប៉ុន្តែមិនទាន់មានព័ត៌មានទាក់ទងនឹងអត្តសញ្ញាណឬប៉ពួករបស់ក្រុមអ្នកដាក់ក្របបៃកតែបានដុតសម្លាប់ខ្លួនកាលពីថ្ងៃសុក្រនៅឡើយទេ លោកអ្នកទើបតែបានស្ដាប់បទពិចារណាកថាដែលឆ្លោះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអមេរិក primat visa ជាទីមេត្រីតើលោកអ្នកចង់ដឹងពីប្រតិភនប័ត្រអាយុខ្លះ visa បានបង្កើតគំពោះប័ត្រសម្ភារដែលលោកអ្នកអាចស្ដាប់ការពិភាក្សានឹងការបកស្រាយរបស់អ្នកជំនាញលើប្រតិភនប័ត្រផ្សេងផ្សេងដូចជាកសកម្ម សេតេកកោបរំប្រវត្តិសាស្ត្របរិស្ថានសិល្បៈវប្បធម៌ចរាចរណ៍ក្នុងការទទួលបានអាហារូបករណ៍ទៅសិក្សានៅបរទេសជាដើមដើម្បីស្ដាប់ប័ណ្ណសម្ភារទាំងនេះសូមចូលទៅកាន់ kehatompor.voanews.com រួចកน์โหลดមើលពាក្យប័ណ្ណសម្ភារនៅផ្នែកខាងក្រៅបំផុតនៃគេហទំព័រនេះ នៅនាងគ िती មេត្រីនៅក្នុងការផ្សាយរបស់ VOE នៅព្រឹកផ្សាយនេះពីម៉ោង5ដល់ម៉ោង5:30នាទីសូមលោកអ្នកនាងក្រុមចាំស្ដាប់សេចក្តីរីកាព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកភីសុភីតានៅជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោកសុភីតាបាទអរគុណបិជ្ជ ندا ប្រ <Safe> ត <rév markuyorum> ិជនបានជំរុញប្រទេសអាហ្វហ្គានីស្ថាននិងប្រទេសប៉ាគីស្ថានឲ្យបងការតំណែងតំណងឡើងវិញនិងបង្កើតយន្តការការពីនិងក្របខ័ណ្ឌវិបត្តិនេះបយងតាមការបញ្ជារបស់រដ្ឋមន្ត្រីការបរទេសជនរដ្ឋមន្ត្រីការបរទេសជនលោកវ៉ាងអ៊ីបានជួបជាមួយនឹងប្រធានអ្នកតំណីអាហ្វហ្គានីស្ថានលោកអាស្រាហ្វហ្គានីនៅក្នុងទីក្រុងកាប៊ុលប្រទេសអាហ្វហ្គានីស្ថានកាលពីថ្ងៃសៅរ៍ម្សិលមិញនិងបាននិយាយថាយន្តការសន្តិសុខ3ភាគីដែលមានការចូលរួមពីប្រទេសអាហ្វហ្គានីស្ថាន ប៉ាគីស្ថាននិងចិនអាចជួយបង្កើនកិច្ចសន្តិនិកនិងកិច្ចសហប្រតិបត្តិការបន្ថែមទៀតនេះបើតាមការបញ្ជាក់របស់ក្រសួងការបរទេសចិននៅក្នុងសេចក្តីប្រកាសលើ website របស់ខ្លួនប្រទេសអัហ្គានីស្ថាននិងប៉ាគីស្ថានមានចំនួនជាមួយនឹងគ្រាចាប់តាំងពីប្រទេសប៉ាគីស្ថានទទួលបានឯករាជ្យក្នុងឆ្នាំ1947មកម្លេះ ទម្លាក់ទំនោររវាងប្រទេសទាំងពីរកាន់តែយ៉ាប់យឺនឡើងនៅក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះដោយសារតែអាហ្វហ្គានីស្ថានបានចោទប្រកាន់ប៉ាគីស្ថានថាគ្រប់គ្រងពួកបះបោតតាលីបង់ដែលកំពុងប្រយុទ្ធជាមួយនឹងរដ្ឋាភិបាលអាហ្វហ្គានីស្ថានដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកដើម្បីរារាំងឥទ្ធិពលរបស់ឥណ្ឌានៅក្នុងប្រទេសអាហ្វហ្គានីស្ថាន រដ្ឋាភិបាលអូស្ត្រាលីបានបញ្ជូនយន្តហោះយោធាឆ្លົບយកការ២គ្រឿងទៅជួយរដ្ឋាភិបាលហ្វីលីពីននៅក្នុងការប្រយុទ្ធប្រឆាំងនឹងពួកសកម្មប្រយុទ្ធជ្រុលនិយមអ៊ីស្លាមនៅក្នុងខេត្តមីនណា瑙ភាគខាងត្បូងប្រទេសហ្វីលីពីនកងកម្លាំងហ្វីលីពីនបានវាយប្រយុទ្ធជាមួយនឹងពួកបះបោរដែលមានតំណែងជាមួយនឹងក្រមជ្រុលនិយមរដ្ឋអ៊ីស្លាមដែលបានដណ្ដើមកាន់កាប់ក្រុងម៉ារាវីកាលពីខែមុន ಮಂತ್ರಿ ក្រសួងការបរទេសអូស្ត្រាលីនីញាបាននិយាយថាការរក្សាសុវត្ថិភាពនៅភូមិជ្រុលនិយមអ៊ីស្លាមនៅក្នុងដំបងអាស៊ីអាគ្នេយ៍ គឺជាការគម្រਿੰងកម្ពុញដោយផ្ទាល់លើផលប្រយោជន៍របស់អូស្ត្រាលី។រមជួយដីដកខ្លាំងមួយបានកាត់ឡាននៅក្នុងตำบลភ្នំមួយកន្លែងខេត្តកណ្ដាលប្រទេសជប៉ុននៅថ្ងៃអាទិត្យនេះដែលបានធ្វើឲ្យមនុស្សយ៉ាងតិច២អ្នករងរបួសទីភ្នាក់ងារអូតូនិយមរបស់ប្រទេសជប៉ុនបានបញ្ជាក់ថាក្រុមជួយដីដែលមានកម្លាំង5កណ្ដក់សញ្ញា6វិកទ័រនេះកាត់ឡាននៅម៉ោងប្រមាណជា7ព្រឹកក្នុងចម្ងាយ7គីឡូម៉ែត្រពីក្រោមដីនៅក្នុងตำบล Nagano ។ ចំណ lict ផ្ទੂនៃគ្រោះរំជួយដីនេះមានចំងាយប្រមាណ190គីឡូម៉ែត្រពីខាងលិចទីក្រុងតូក្យូទីភ្នាក់ងារអន្តរការីកិច្ចពួកគេបរសាសសហរដ្ឋអាមេរិកបានរស់វែងគ្រោះរំជួយដីនេះថាមានកម្លាំងតែ5កណ្ដោតសញ្ញា2 Vector តែប៉ុណ្ណោះប្រទេសអារ៉ាប៊ីសាអូឌីតបានឧបត្ថម្ភថវិកាចំនួន66.7សែនដុល្លារអាមេរិកទៅឲ្យអង្គការ UNICEF និងអង្គការសុខភាពពិភពលោកដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺអសន្តរាយក្នុងក្នុងប្រទេសយេម៉ែន លោក Stephen O'Brien អ្នក​ប្រាជ្ញ​ការ​ទីការ​រងអង្គការសហប្រជាជាតិទទួល​បន្ទុកកិច្ចការមនុស្សធម៌បាននិយាយកាលពីថ្ងៃសៅរ៍ម្សិលមិញថាចំនួនករណីឆ្លងជំងឺអសន្នទៅโรคនៅក្នុងប្រទេសយេម៉ែនបានកើនលើសពី100,000ករណីនៅក្នុងសប្តាហ៍នេះលោក Anthony Lake ប្រធានអង្គការ UNICEF និងលោកស្រី Margaret Chan ប្រធានអង្គការសុខភាពពិភពលោក បានថ្លែងនៅក្នុងសេចក្តីប្រកាសមួយកាលពីថ្ងៃសៅរ៍ម្សិលមិញថាឥឡូវនេះយើងកំពុងប្រឈមនឹងការផ្ទុះឡើងនៅជំងឺអសន្នរោគដល់សហគមន៍បំផុតនៅលើពិភពលោកយោធាហ្វីលីពីននៅថ្ងៃអាទិត្យនេះបានចាប់ផ្តើមអង្កេតលើការផ្អាកការវិយប្រយុទ្ធបន្តអសន្នរយៈពេល8ម៉ោងតាមឱកាសនឹងដីគោក ប្រជាជនក្នុងក្រមសកម្មប្រយុទ្ធជួយនិយមរដ្ឋអ៊ីស្លាមនៅក្នុងទីក្រុងម៉ារាវីស្ថិតនៅខេត្តតំបងប្រទេសដើម្បីអនុញ្ញាតឲ្យពលរដ្ឋនៅទីនោះដែលភ័យច្រណែនអ្នកទាំងនោះត្រូវបានផ្លាស់ទីលំនៅដោយសារការប្រយុទ្ធគ្នានេះនោះអាចប្ររព្ធថ្ងៃបញ្ចប់នៃពិធីបុណ្យរាម៉ាដានរបស់ពួកគេបាន។កម្មវិធីផ្សាយរបស់ VOA នៅរាត្រីនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ ឬអានព័ត៌មានរបស់ VOA langveng.com តាមរយៈគេហទំព័រ khmae.voanews.com សូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង5ដល់ម៉ោង5:30នាទី